បាទអូខេក្រោយពីយើងចូលមកដល់នៅ channel ដែលខ្ញុំបាទបង្ហាញជូនបាញ់មិញហើយលើយើងគូជារង្វង់ចឹងមកបានណាបាទបន្ទាប់មកទៀតយើងចាប់ផ្ដើមគូបន្ទាត់មកបាទនេះគឺខ្ញុំធ្វើលំលំទេដល់ពេលយើងចូលប្រឡងយើងមិនដាក់ទៅគូព្រឹកព្រៀងទេហើយបន្តែក៏សួរណាចេញឲ្យយើងគូរង្វង់នឹងទេនេះគាត់ទៅថាជំនួយពេលចេញកុំភ្លេចណាកុំភ្លេចវាចាំទីចេញញយឆ្នាំជាងគេអញ្ចឹងបង្ហាញជូននឹងតែម្ដងយើងគូបន្ទាត់មកនេះជឹងមើលចំនួនមុំថាកុំផ្លាច់អីចង់ចេញមកយ៉ាងម៉េចចឹងឥឡូវទៅគូចឹងមកបានណាអានេះខាងនេះគឺកោសហើយដល់ពេលខ្សែបន្ទាត់ឈរនេះគឺស៊ីនអានេះចង់ស៊ីនចង់កោសហើយដល់ពេលកោសគឺមានកោសកោសស៊ីនដែរនេះកោសដែរខាងនេះគឺស៊ីនអូខេហើយដល់ពេលមានបងប្អូនសិស្សានុសិស្សខ្លះក៏ថាញ៉ៃញ៉ៃប្របាក់ចាំជាមួយនឹងរូបមន្តមួយនេះអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំដាក់សម្រួលឲ្យស្រួលណាបាទសម្រួលឲ្យស្របសម្រួលឲ្យស្រួលណាបាទគឺថាធ្វើម៉េចឲ្យវាមានភាពងាយស្រួលទៅដល់បងប្អូនសិក្សានុសិស្សប៉ុន្តែការគូររូបនេះអត់បានព្រៀងទុកឬក៏ឲ្យស្អាតទេបាទខ្ញុំតាំងពីដើមមកធ្វើឲ្យស្អាតទេធ្វើតែឲ្យស្រួលទេបាទអត់ធ្វើឲ្យស្អាតធ្វើស្រួលណាបាទគឺយើងរាប់យកតែម្ដងបាទក្នុងមួយចំណុចវាមាន3ណាបាទគឺមាន3ចំណុចក្នុងមួយ graphic ហើយក្នុងមួយរង្វង់ V នេះនេះចាំយកដូចនឹងតើបាទនេះហើយ3ចំនួន3បាទត្រូវចំណាំក្នុងមកហោវាមាន3ចាំគូយកយកមកបាទតែឲ្យឲ្យដៃទៅសំខាន់គឺបងប្អូនទៅពេលទៅចូលប្រឡងក៏ចឹងដែរអត់មានពេលមកព្រឹកព្រៀងហ្នឹងទេហ្នឹងគាត់ជាគូព្រៀងព្រៀងសម្រាប់ចំណាំខ្លួនឯងហើយជាបន្ទាប់នេះយើងចង់បង្ហាញពីភាពងាយស្រួលក្នុងរង្វង់នេះតែម្ដងថាយើងធ្វើម៉េចបានចាំវាដោយស្រួលណាបាទគឺដំបងគឺយើងត្រូវស្គាល់ថាផៃលើ6ណាក្បាលដំបងវាគឺផៃលើ6បន្ទាប់មកទៀតបាទគឺយើងរាប់1 2អញ្ចឹងអានេះឡើងទៅជាផៃលើ6ទៀតណាយើងចំណាំឥឡូវយើងគូប៉ុណ្ណឹងសិនតាមខ្ញុំសិនថានេះផៃលើ6ដែរអូខេអានេះផៃលើ6មួយទៀតនេះបាទផៃលើ6មួយទៀតហើយចំណុចនេះគឺផៃលើ6មួយទៀតហើយចំណុចនេះផៃលើ6មួយទៀតចំណុចនេះផៃលើ6មួយទៀតហើយចំណុចនេះទៀតគឺផៃលើ6ដែរហើយចំណុចនេះក៏ផៃលើ6ដែរហើយចំណុចនេះក៏ផៃលើ6ដែរណាបាទហើយចំណុចនេះក៏ផៃលើ6ដែរបាទសម្ដីរំខានតិចបាទដោយសារតែមានឡានមានអីមកច្រើនអញ្ចឹងណាសូមថាបងប្អូនសិស្សានុសិស្សនៅអធិស្ឋានឥឡូវយើងគូសចំនួនវាគ្រប់សពអស់ហើយដល់ពេលយើងត្រូវដាក់តម្លៃវាដើម្បីឲ្យវារត់ទៅតាមរូបមន្តគេដាក់មកអញ្ចឹងណាដល់ពេលបងប្អូនមើលថាពីណាក៏អាចសេបានដែរផៃលើ6ហ្នឹងហើយអញ្ចឹងបើសិនទីបងប្អូនគិតថាអញ្ចឹងបងប្អូនធ្វើទៅបាទផៃលើ6ហ្នឹងបានធ្វើអញ្ចឹងមកបាទគឺងាយស្រួលមែនតើឥឡូវយើងដាក់លេខណាផៃលើ6នេះអានេះគឺ1យើងរាប់ណា1អានេះលេខ2អានេះចូល3ផៃអានេះ4នេះម៉ានបាទ5នេះម៉ាន6នេះម៉ាន7អូខេបាទអានេះ7ណានេះម៉ាន8គឺយើងរាប់យកចឹងហ្មងដល់ពេលនេះម៉ាន9នេះម៉ាន10ណារាប់ចឹងស្រួលមែនតើនេះម៉ាន11អូខេបាទអញ្ចឹងប្រិមត្តយើងមើលទៅណាបាទគឺស្រួលចំណាំមែនតើគឺយើងរាប់យកចឹងដល់ពេលយើងបានជារង្វង់នឹងមកហើយយើងគូចឹងរួចបាទយើងរាប់ចឹងរួចហើយបាទចាំមើលដល់ពេលយើងទៅមើលទៀកនឹងត្រីកោណមាត្ររង្វង់មិនយើងនៅក្នុងរូបមន្តដែលកណិតគេបានចែងមកណាដែលជារូបមន្តដែលគេចងឲ្យយើងប្រើនឹងដូចគ្នាអត់ឥឡូវបងប្អូនសម្រួលនេះវិញបាទ
2ហើយនឹង6នេះសម្រួលមកបាទ6សម្រួលនឹង2នឹងសល់3អញ្ចឹងវាស្មើនឹងផៃលើ3នេះខ្ញុំសម្រួលឲ្យទៀតណាបាទដល់ពេលនេះសម្រួលមកវាសល់ផៃលើ2ណាបាទ6សម្រួលនឹង3វាសល់2អញ្ចឹងវាស្មើនឹងផៃលើ2ណាដល់ពេលនេះសម្រួលមកសម្រួលនឹង4សរុបចេញអត់បាទ6 6 4សរុបចេញអត់អត់ចេញទេណាបាទហើយ5លើ4នេះសរុបចេញអត់បាទចំណុចនេះអត់ចេញដែរបាទហើយចំណុចនេះក៏អត់ចេញដែរដល់ពេល8លើ6នេះគឺសរុបនឹង2អញ្ចឹងសរុប2នឹងសល់4លើ3ណាបាទនេះសល់4 4ផៃបាទជាស្រ័យបាទ4ផៃលើ3ណា4ផៃលើ3ដល់ពេលនេះ9នឹងសល់3ផៃលើសម្រួលនឹង3 9ចែក3មក3បីដង9អញ្ចឹង3បីដង9អញ្ចឹង3ផៃអានេះបើចែកនឹង3លើ2 3ផៃលើ2អានេះ10នឹងស្មើនឹង5ផៃលើ3អូខេអានេះសរុបចេញទេនៅរង្វង់នេះទៀតអត់ទាន់អស់ទេបាទនៅមួយកាមទៀតនេះគឺប្រភេទកាមស៊ីនណាបាទគឺនៅរត់លុយនេះទៀតនេះផៃលើ4វិញមិញផៃលើ6នេះផៃលើ4ម្ដងណាគឺយើងរាប់ចង់មកដល់ពេលយើងចាច់ទៅស្រួលទេដល់ពេលនេះទៅជាគោលនេះបាទគឺជា2ផៃលើ4ណាដល់ពេលគោលនេះបាទគឺ3ផៃលើ4បាទហើយគោលនេះ4ផៃលើ4ណាបាទ4ផៃលើ4មួយនេះមិនចាំបាច់ដាក់ក្បាលដែរព្រោះវាដូចគ្នាដែរដូចនឹងដែរបន្តមកនេះទៀត5ផៃលើ4ណាបាទដល់ពេលនេះ6ផៃលើ4បាទដល់ពេលនេះ7ផៃលើ4អស់ហើយប៉ុណ្្នឹងឯងហើយយើងចាប់ដើមសម្រួលក៏បានយើងមិនសម្រួលក៏បានដែរនេះយើងរត់ទៅ1ដល់ពេលនេះឡើង2មិនចឹងណាអំបញ្ញមិញគឺ2ណាអញ្ចឹងយក2សម្រួលនឹង4ទៅវាស្មើនឹងផៃលើ2នឹងតែម្ដងហើយដល់ពេលចំណុចនេះបាទ3លើ4នេះសម្រួលចេញទេបាទហើយ4នេះគឺយើងសម្រួលទៅចេញឲ្យផៃនេះដូចគ្នាដែរ6ហើយនឹង6នេះសម្រួលទៅចេញឲ្យផៃដូចគ្នាអញ្ចឹងបើសិនឃើញដូចគ្នាអញ្ចឹងគឺមានន័យថាយើងធ្វើនឹងត្រូវហើយដល់ពេលនេះទៀតសម្រួលចេញទេ5លើ4នេះគឺយើងសម្រួលចេញទេហើយដល់ពេលនេះបាទគឺយើងបាន6ផៃលើ4អញ្ចឹង6ផៃលើ4យើងសម្រួលទៅបាន3លើ2ដូចគ្នាបាទឃើញទេ2នេះគឺស្មើនឹង3ផៃលើ2អញ្ចឹងឃើញអានេះថានឹងអាមួយនេះដូចគ្នាហើយបាទដល់ពេលដូចគ្នាអញ្ចឹងក្នុងរង្វង់ឬមួយក៏ចំណុចនេះមួយវាជន់គ្នាអញ្ចឹងមានន័យថាយើងធ្វើនឹងត្រូវហើយអញ្ចឹងគឺយើងសម្រួលនេះទៀតណាដល់ពេលនេះ7 4នេះអាចសម្រួលបានទេអត់បានទេបាទជាស្រ័យឥឡូវយើងបកមើលនេះអំបញ្ញមិញនេះខ្ញុំចន្លោះចាស់ឲ្យមួយបាទគឺច្រឡំថាសម្រួលចេញអានេះ4ផៃលើ6នេះយើងអាចសម្រួលបានទេយើងសម្រួលនឹង2អញ្ចឹង4សម្រួលនឹង2វាបាន2បាន2 2ផៃលើ3កន្លែងនេះបាទជាប្រិមិត្តយើងមើលឃើញនេះបាទកន្លែងនេះគឺ2ផៃលើ3អញ្ចឹងយើងបានរង្វង់ថ្មីមួយទៀតហើយអ្វីដែលជាសាច់ការដែលយើងអាចប្រើការបានគឺយើងគូវាចាណាគឺគូចំណាំនេះនេះសាច់ការដែលយើងប្រើនេះគឺជាសាច់ការដែលយើងប្រើនេះបាទសាច់ការដែលយើងប្រើបានណានេះប្រភេទនេះជាសាច់ការដែលយើងប្រើបានហើយនៅពេលនេះគឺសាច់ការដែលយើងប្រើបានដែរហើយនេះគឺបានតែផៃទេណាដាក់ដេកស្មើនឹង380ដុល្លារអញ្ចឹងវាស្មើនឹងផៃអានេះគឺយើងប្រើបានអានេះគឺយើងប្រើការបានអានេះគឺយើងប្រើការបានយើងសម្រួលអស់ហើយយើងប្រើការបានអស់នេះមួយនេះអីដល់ពេលយើងប្រើការបានអស់ហើយអស់នេះយើងត្រូវដឹងថាចំណុចនេះបាទគឺរឹសស៊ីនរឹសកោសឲ្យលើនឹងទាំងអស់បាទគឺវាមាន3ដែរអញ្ចឹងយើងចាប់ដើមគូកឡោនេះអបគេថាបញ្ចូលគ្នាចុះបាទ
គូយោតែម្ដងដោយសារតែអត់មានពេលប្រព្រៀងទេណាបាទគឺខ្វះការប្រព្រៀងមែនតើដោយសារតែបច្ចេកទេសក្នុងការធ្វើហ្នឹងអត់មានការប្រព្រៀងទុកពីមុនបាទគូចឹងមកហ្នឹងហើយញញ៉ៃអាតិចទៀតតែអត់បានមើលពីដើមទីមកគឺញញ៉ៃអាចាប់ដើមយ៉ាប់អាបាទគឺចឹងណាគូចឹងមកបាទអានេះគឺជប់អានេះវិញអអពេលនេះណាត្រៃបាទនេះមកនេះអូខេបាទណ៎ហើយបាទគឺនេះនេះជប់នៅនឹងខាងពេលនេះជប់មកនេះអូខេចាប់ដើមជ្វេចវ៉ាត់ហើយណាបាទគឺយើងមានរឹសវាតែម្ដងបាទនេះគឺខាងនេះគឺខាងដកបាទខាងនេះដក1លើ2ហើយខាងនេះដករឹស2លើ2ខាងនេះដករឹស3លើ2ណាបាទដល់ពេលខាងនេះដកដែរខាងនេះគល់ស៊ីនខាងនេះគល់កោគឺសត្វដកទាំងអស់ហើយទីខាងគល់គឺដកអាខាងនេះដក1លើ2កន្លះនេះកន្លះហើយដក1លើ2ចឹងហ្នឹងបាទហើយដករឹស2លើ2ហើយដករឹស3លើ2បាយមកខាងនេះវិញគឺសត្វទៅបោកហើយបាទគឺកដាលគេនេះគឺ1លើ2បាទហើយនឹងឯណាចេះបាទវេមួយច្បាប់របស់គូទៀតបាទនេះអានេះគឺឬ2លើ2ហើយអាគូលនេះគឺឬ3លើ2ណាអូខេបាទរៀងជាងអៀតិចហើយនៅពេលកន្លែងនេះ1លើ2ដែរកន្លែងនេះឬ2លើ2ដែរហើយកន្លែងនេះឬ3លើ2ណាអូខេអាហ្នឹងគឺបញ្ចប់ប៉ុណ្ណឹងគឺយើងងាយស្រួលចាំមែនទែនឧបមាថាយើងរកឃើញណាបាទយើងរកឃើញលំហាត់ជើងមួយយើងដោះស្រាយកំភ្លេចទៅស្ដាប់តែយើងរកឃើញថាស្មើនឹង2 sin 2 sin 2 sin ថាយើងរកឃើញ2 sin 1 លើ2ណាបាទហើយបូកឲ្យកុសបូកឲ្យកុសបូកកុសឬ3លើ2ណាហ្នឹងខ្ញុំសម្រាយឲ្យមើលទៀតរបៀបធ្វើណាបាទបើសិនតែឃើញចឹងមែនតែយើងចង់រកជាឲ្យឃើញចឹងជាផៃនេះវិញណាគឺយើងស្មើចឹងអានឹង2 sin បាទ1លើ2នៅកន្លែងណាបាទនេះ1លើ2របស់ sin ណាបាទ1លើ2នៃរបស់ sin គឺនៅកន្លែងនេះចឹងយើងអូសវាមកនេះបាទគឺអូសមកចំបាទ1ផៃលើ6ណាបាទចឹងយើងបានផៃលើ6អូខេបាទហើយដល់ពេលកុសបូកឲ្យកុសកុសយើងបាទចំរឹស3លើ2នេះបាទរឹស3លើ2នៅកន្លែងនេះគឺយើងអស់មកគឺទល់មុំគ្នាតែម្ដងអញ្ចឹងវាចេញជាផៃលើ6ដូចគ្នាអូខេអញ្ចឹងក្នុងការគូររង្វង់នេះគឺមានតែប៉ុណ្ណឹងឯងបើសិនតែប្រិមិត្តយើងឬមួយក៏សិក្សានៅសិស្សទាំងអស់បងប្អូនមើលហើយគឺនិយាយរញ៉ៃមែនទែនដល់ពេលចេញមកចេញចាក់តែបើយើងធ្វើជាពីដើមទីមួយជំហានទៅមួយជំហាននៅខាងខ្ញុំបាទរៀបរាប់គឺយើងរាប់1 2 3 4 5 6 7 8 9ដល់រហូតដល់11គឺចប់អញ្ចឹងគឺសួរចាំហើយដល់ពេលរឺអាផៃលើ4នេះគឺយើងរាប់មករហូតដល់7មកគឺចប់ដូចគ្នាគឺស្រួលមែនទែនហើយយើងចាប់ដើមសម្រួលលេខទៅបើយើងមិនចង់សម្រួលក៏យើងចង់ទុកលេខនៅហ្នឹងក៏បានដែរអត់មានទើខុសទេបាទគឺក្រសួងអត់មានប្រកាន់ទេអញ្ចឹងបងប្អូនមិនបាច់ភ័យពីការសម្រួលឬមិនសម្រួលទេបាទព្រោះនេះគឺយើងអាចធ្វើមិនឲ្យទៅបានត្រូវដូចរូបមន្តហើយរបៀបដែលយើងបញ្ចេញមកគឺបញ្ចេញអញ្ចឹងដែរបាទនេះបើសិនជាមានការខុសឆ្គងឬក៏ខ្វះខាតអីណាគឺបងប្អូនអាចខមមិននៅលើ YouTube របស់ខ្ញុំបានហើយដោយសារតែខ្ញុំហ្នឹងគឺបានបញ្ចប់បាក់ដប់ហ្នឹងគឺយូរឆ្នាំដែរអញ្ចឹងធ្វើការបកស្រាយទៅមានការខុសឆ្គងច្រើនណាបាទសូមអធិស្ឋានហើយសូមអរគុណទៅដល់ប្រិមិត្ត
ក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានចូលមើលនៅក្នុង Channel Online លិចOnline សូមអរគុណច្រើនមែនទែនហើយជូនពរឲ្យបងប្អូនប្រឡងជាប់ទាំងអស់គ្នានៅក្នុង Channel នេះខ្ញុំក៏សូមអរគុណនិងសូមជម្រាបលា